បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូចែករំលែកក្តីជាបង្ហាញជូននៅជំងឺដែលជាបาลតាមបែបធម្មជាតិបាទអញ្ចឹងកុំខាត់ពេលយូរសូមចាប់តាមបាទអញ្ចឹងដូចតែបងប្អូនបានឃើញនៅក្នុងរូបភាពនេះស្រាប់រូបភាពនេះគឺជំងឺខ្លងលពៅ ដែលបងប្អូនមួយចំនួនតាញតែស្គាល់ហើយតាញតែឃើញនៅរូបភាពបែបនេះបាទអញ្ចឹងបើសិនទីបងប្អូនមានបញ្ហានេះកាត់ឡើងបងប្អូនអាចសារល្បងតាមវិធីសាស្ត្រអឺនៅក្នុងវីដេអូនេះបានបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមិនមានចំណេះក្នុងការអឺជាបាជំនឿនេះទេប៉ុន្តែខ្ញុំបាទបានដកស្រង់ចេញពីបណ្ដាញសង្គមអឺជីឈប់ ដែលមានលោកអ៊ំស្រីម្នាក់ហ្នឹងគាត់មានជំងឺសំដោះមានជំនាញនៅក្នុងការព្យាបាលជំងឺនេះអ៊ំស្រីគាត់មានឈ្មោះថាអ៊ំស្រីវ៉ាន់សំអឹបបាទដែលគាត់បានធ្វើការផ្សព្វផ្សាយឲ្យទស្សនិកជនបានដឹងក៏ដូចជាអ្នកជំនាញមួយចំនួនបានព្យាបាលផងដែរបាទនឹងដូចនេះហើយខ្ញុំបាទក៏សំខាន់តែបិយទោសបាទពីសំណាក់អ៊ំស្រីផងដែរដែលខ្ញុំបាទចៃអំឡេងវីដេអូនេះបន្ត បានប៉ុន្តែនៅក្នុងកោបណ្ណងគឺចង់ចែករំលែកឲ្យបងប្អូនបានដឹងនឹងបានជ្រាបទាំងអស់គ្នាពាក់ព័ន្ធជាមួយជាមួយនេះហើយបងប្អូនសាកលបងទៅណាថាតើវាមានប្រសិទ្ធភាពប៉ុណ្ណានោះគឺអាស្រ័យទៅលើការសាកលបងទេបងប្អូនណានឹងហើយអឺនៅព្រះខ្ញុំបានក៏សូមបង្ហាញជូននូវគ្រឿងផ្សំបសុទ្ធបុរាណខ្មែរតែម្ដងបាទអញ្ចឹងនៅក្នុងនោះគឺយើង រកដើមរស្័យស្រុកបាទដើមឫស្សីស្រុកចំពុះដើមរស្័យស្រុកនេះគឺបងប្អូនយកអឺនៅបាទកាលថាបាទមេជបាទមេជដែលវាបែកក្តៀងចិចពីដើមធំណាបងប្អូនអឺមេក្តៀងពីដើមធំអាចប៉ុនប៉ុនមេដៃប៉ុនប៉ុនចង្អុលដៃហ្នឹងបងប្អូនអាចយកវាអឺចំនួនអាចថា10ទៅ20 ដើមវិញមកបាទដើម្បីយើងកាប់ចិនច្រាមវាណាយើងកាប់ចិនច្រាមវាអឺអាចថាចំណិតចំណិតមកណាបាទកាប់ចិនច្រាមជាចំណិតចំណិតមកបាទដូចយើងហាននៅហានខ្ទឹមណាអញ្ចឹងបងប្អូនណាបាទយើងយើងកាប់វាយើងកាប់វាអាបាន10 20ដើមមកយើងយកមកហាន់ជាចំណិតចំណិតបងប្អូនណាហើយមួយទៀតគឺដើមរស្មីព្រៃដើមរស្មីព្រៃនេះគឺស្ថានវាអត់មាន ធុំដូចដើមរិស័យស្រកទេបាទវាលក្ខណៈវាទូចទូចទេបាទអញ្ចឹងបងប្អូនខ្លះគាត់គាត់ស្គាល់ហើយបាទហើយបើស្ដីបងប្អូនមិនស្គាល់អាចទៅសួរចាស់ចាស់គាត់នៅនឹងបង្ហាញជូនបាទខ្ញុំបាទអត់មានវីដេអូសុំទោសបាទអត់មានរូបភាពបង្ហាញជូនណាគាត់តែបងប្អូនដឹងថារិស័យប្រៃគឺបងប្អូនដើររកទៅបាទវាអត់មានធុំធុំមិនដូចរិស័យស្រកទេបងប្អូនណាយើងអាចកាប់យកមែកវាមកចិញ្ច្រាមដោយដាំរិស័យស្រកដែរបាទ បាទហើយមួយទៀតគឺបងប្អូនអាចយកដើមអំពៅនេះដើមអំពៅដើមអំពៅយើងធម្មតាបងប្អូនដើមអំពៅយើងគេច្នမ်းតែបាទកាន់ទឹកអំពៅគាត់នេះបងប្អូនបាទហើយចំពោះដើមអំពៅនេះគឺបងប្អូនអាចបាទយកចាប់ពីត្រឹមចុងដល់កុលតែម្ដងបាទបងប្អូនណាយើងប្រើបានទាំងអស់បាទអញ្ចឹងបងប្អូនអាចយកវាចំនួនមួយដើមឯណោះបងប្អូនបាទយកវាប្រដាំមក យើងធ្វើការកាត់ច្រាមជាចំណិតចំណិតដូចគ្នាបាទហើយយើងយកទៅហាលវាមកបាទយើងយកទៅហាលបាទបាទចំពោះការកាត់ច្រាមនេះគឺយើងហាលទាំងអស់បាទទាំងដើមរស្យព្រៃដើមមစីស្រុកគឺយើងហាលទាំងអស់បាទហាលអំពៅយើងកាត់ហើយក៏យើងហាលដែរបាទមើលណាយើងហាលទាំងអស់មកបាទដើម្បីឲ្យវាមានក្លិនឈ្ងុយហើយយើងទីមួយយើងអាចទុកបានយូរ ហ <test> ើយនឹងការពីរការដោះផ្សិតបាទបើស្្នាយើងគឺมันបានហាលវិញទេຖືឲ្យវាដើមមួយឆាប់ដោះផ្សិតឲ្យវាមានក្លិនអសោយបាទបងប្អូនបាទហើយជាបន្តទៀតគឺដើមសំតោអកុលសក្កិបងប្អូនណាកុលសក្កិហើយកុលសក្កិនេះគឺបងប្អូនអាចហាបរហានជាចំណិតចំណិតដូចគ្នាបងប្អូនណាហានចំណិតមកដូចនេះមកហើយយើងធ្វើការហាដូចនេះបាទ ហើយអឺមួយទីនេះគឺអឺបាទបាទគឺអឺនេះបាទរំដេងបងប្អូនណារំដេងនេះបងប្អូនយកតែចុងចុងវិធិទេបងប្អូនណាកុំយកឲលែងហាងខាងពេញយកតែចុងចុងមកបាទហើយយើងកាត់ឲលែងអឺបាទលែងធៀងវាចប់មកយើងយកឲលែងចុងខ្ចីខ្ចីបងប្អូនបាទហាត់ហានវាជាចំណិនទៅនេះគ្នាណាហើយយើងតោហាលុយគ្នាបាទហាលហើយវាស្ងួតល្អបាទបាទហាលស្ងួតល្អបងប្អូនណាបាទ បាទហើយទាំងនេះគឺជាថេតផ្សំក៏ដូចជាគ្រឿងផ្សំនៃសិទ្ធបរានតាមបែបធម្មជាតិយើងណាបាទដែលមានចំណាញនៅក្នុងការព្យាបាលជំងឺហើយបាទក្នុងលពងទីផងដែរបាទអញ្ចឹងខ្ញុំបាទក្នុងបង្ហាញជូនពីរបៀបនីការឲ្យយើងយើងប្រើប្រាស់បាទអញ្ចឹងបងប្អូនអាចចិបវាបាទមួយចិបមួយចិបមកបងប្អូនបាទ អគ្របមកមកបងប្អូនបងប្អូនអាចហាលវាស្ងួតបងប្អូនបាច់លីចូលគ្នាទេបងប្អូនដាក់ស្រកជាស្បောင်းជាស្បောင်းទៅដើម្បីយើងស្រុកសនុកយើងចាប់ណាយើងចាប់មួយចាប់មួយចាប់ដាក់បាទចំនួនមកដូចជា5មុខហ្នឹងមកបងប្អូនអាចចាប់វាមួយចាប់មួយចាប់ដើម្បីយើងធ្វើការដាំទឹកបាទទឹកអាចដាំមួយផ្តលបងប្អូនមួយផ្តលមកយើងមិនងល់ឲ្យសល់តាមបាទហ่าថាក្លាប់តាមមកបងប្អូនបាទ យ <Tâng> okay, ouais, ើងធ្វើការបរិភោគទៅបងប្អូនបាទអឺយើងហូបអាចថាមួយថ្ងៃហូបក៏បាន3ដងដែរមកបងប្អូនបាទយើងហូបបាច់ច្រើនពេកក៏បានហូបម៉្លាមមមកយើងអឺអាចហូបទៅតុលជាប់បានបាទມັນបាច់បខំពេកទេបងប្អូនបាទខំពេកអាចថាវាមានជាតិហាំងជាដូចហ្នឹងបងប្អូនណាបាទតែយើងហូបមួយថ្ងៃ3ដងមកតែយើងហូបមកមកយើងអាចទៅតុលជាប់បានបាទហើយបងប្អូនធ្វើទៅបើសិនជា បងប្អូនសាកធ្វើវានឹងដឹងថាលទ្ធផលវាយ៉ាងម៉េចហើយបងប្អូនណាបាទនឹងសម្រាប់វីដេអូខ្ញុំចៃចម្លែកតែប៉ុណ្ណឹងហើយបើមានការខុសឆ្គងក៏សូមខន្តីបែបទោះបាទហើយនេះគឺជាវីដេអូមួយដែលខ្ញុំចៃចម្លែកជូនបងប្អូនទេបងប្អូនអាចសាកល្បងធ្វើបានបងប្អូនណាដែលមានជំងឺបញ្ហានេះកើតឡើងបាទនឹងបើសិនជាពេញចិត្តនឹងការចៃចម្លែកនេះសូមកុំភ្លេចជួយចុច Subscribe ដើម្បីនឹងសញ្ញារូបបណ្ដឹងដើម្បីទស្សនាវីដេអូជាដឹងតាមបែបធម្មជាតិបាទជាបន្តបន្តទៀតបាទ សម្រាប់អ្នកគិតមកសមអកនសូមជួយលេបលេបបាទ